ជួយគ្រប់គ្រងចំការមានផងអូនផងការមានអូនមានបានដើមនៅផ្ទះហ្នឹងហើយដើមអូច្រើនណាស់លក់1គីឡូហ្មងអូន50000អាលក់1គីឡូ5000